សូមស្វាគមន៍មកកាន់ Channel Steve the Prodigy អ្នកទាំងអស់គ្នាអាចទទួលបាននៅវីដេអូចំណេះដឹងភាសាអង់គ្លេសថ្មីៗក៏ដូចជាចំណេះដឹងទូទៅផ្សេងៗពី Channel របស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe ដើម្បីឲ្យមានភាពងាយស្រួលក្នុងការសិក្សាមេរៀន noun clause របស់យើងខ្ញុំបានបែងចែកមេរៀនរបស់យើងទៅជា3ចំណុចធំៗដោយចំណុចទី1គឺយើងនឹងធ្វើការសិក្សាអំពី definition of noun clause ឬក៏យើងអាចនិយាយបានថានិយមន័យនៃ noun clause ឬក៏អនុប្រយោគដែលដើរតួជានាមនិងចំណុចទី2គឺយើងនឹងធ្វើការសិក្សាទៅលើ subordinating conjunction ដែលជាប្រភេទពាក្យភ្ជាប់ប្រើដើម្បីចាប់ផ្ដើមសរសេរ noun clause របស់យើងនិងចំណុចទី3ចុងក្រោយគឺយើងនឹងធ្វើការសិក្សាអំពី functions of noun clause តួនាទីរបស់ noun clause ថាតើវាមានមុខងារនិងដើរតួនាទីជាអ្វីខ្លះដូច្នេះយើងទៅសិក្សាទាំងអស់គ្នាអំពីចំណុចទី1របស់យើងដែលនិយាយអំពី definition of noun clause បាទមុននឹងយើងទៅសិក្សាលម្អិតអំពីអ្វីទៅដែលគេហៅថា noun clause ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការសិក្សាទៅលើឧទាហរណ៍ទាំងពីរនេះនៅលើក្តារខៀនជាមុនសិនគឺឧទាហរណ៍ A I like teaching និងឧទាហរណ៍ B I know students អញ្ចឹងយើងឃើញថាឧទាហរណ៍ទាំងពីរនេះគឺជាប្រយោគហើយវាមាន object ដែលដើរតួនាទីជានាមមានផ្នែកពាក្យជានាមអញ្ចឹងយើងទៅសិក្សាទៅលើ object របស់ប្រយោគ A ជាមុនសិនគឺ teaching teaching នេះគឺជា verb ing គឺ verb teach បូកជាមួយនឹង ing អញ្ចឹង teaching កន្លែងនេះឬ verb ing កន្លែងនេះគឺដើរតួជា gerund ហើយ gerund តែងតែមានផ្នែកពាក្យជានាមដោយសារតែ teaching កន្លែងនេះគឺមិនមែនបកប្រែថាកំពុងបង្រៀនទេគឺបកប្រែថាការបង្រៀនចំណែកឯឧទាហរណ៍ B វិញ object របស់ប្រយោគនេះគឺ students ហើយ student នេះក៏មានផ្នែកពាក្យជានាមដែរមូលហេតុអីដោយសារតែ student នេះគឺសំដៅទៅលើក្រុមមនុស្ស students with s plural noun អញ្ចឹងវាសំដៅទៅលើក្រុមមនុស្សអញ្ចឹងវាគឺជានាមអញ្ចឹងប្រយោគទាំងពីរនេះបើសិនជាខ្ញុំបកប្រែឲ្យអ្នកនរស្ដាប់គឺ I like teaching ខ្ញុំចូលចិត្តការបង្រៀនឧទាហរណ៍ B I know students បកប្រែថាខ្ញុំស្គាល់សិស្សច្រើនបាទអញ្ចឹងយើងងាកមកមើលobject របស់យើងដែលមានផ្នែកពាក្យជានាមនេះគឺ teaching ហើយនឹង student អញ្ចឹងយើងឃើញថា teaching ហើយនឹង student នេះគឺជាមួយពាក្យ one word អញ្ចឹងយើងអាចនិយាយបានថា noun is one word ឥឡូវយើងទៅសិក្សាឧទាហរណ៍បន្ទាប់ហើយអ្នកទាំងអស់គ្នានឹងឃើញពីភាពខុសប្លែករវាងនាមដែលជាមួយពាក្យមានថាវាមានតែមួយពាក្យហើយនឹងអនុប្រយោគដែលដើរតួនាទីជានាមដែលវាមិនមែនមានតែមួយពាក្យទេគឺមានពាក្យច្រើនបន្តមកទៀតយើងទៅសិក្សាឧទាហរណ៍ទាំងពីរនេះគឺឧទាហរណ៍ C និងឧទាហរណ៍ D ឧទាហរណ៍ C I like what I teach ឧទាហរណ៍ D I know when students talk អញ្ចឹងយើងមើលឧទាហរណ៍ C មុនយើងឃើញថា I like what I teach កម្មបត្តិរបស់វាគឺ what I teach ប៉ុន្តែ what I teach នេះគឺជា clause មិនមែនជាមួយពាក្យដោយឧទាហរណ៍ A និង B ដែលយើងនិយាយពីខាងដើមទេមូលហេតុអីដែលថាវាត្រូវជាមួយនឹងនិយមន័យរបស់ clause តែជា group of words បណ្ដុំនៃពាក្យ contain subject and verb មានប្រធានមានកិរិយាសព្ទ is a part of a sentence or a sentence itself ជាផ្នែករបស់ប្រយោគឬក៏ជាប្រយោគផ្ទាល់តែម្ដងអញ្ចឹងយើងទៅមើលឧទាហរណ៍ D ម្ដង I know when students talk អញ្ចឹង when students talk នេះគឺជាកម្មបត្តិរបស់ប្រយោគមួយនេះហើយវាគឺជា clause ដោយសារតែវាត្រូវជាមួយនឹងនិយមន័យរបស់ clause ដូចwhat I teach នៅក្នុងឧទាហរណ៍ C អញ្ចឹងប៉ុន្តែសួរថាតើ clause ទាំងពីរនេះ what I teach ហើយនឹង when students talk ហ្នឹងវាដើរតួនាទីជាអ្វីជាថ្នាក់ពាក្យអ្វីឬក៏ភាសាអង់គ្លេសថា function as what អញ្ចឹងយើងងាកទៅមើលអត្ថន័យរបស់វា I like what I teach បកប្រែថាខ្ញុំចូលចិត្តអ្វីដែលខ្ញុំបង្រៀនអញ្ចឹងអ្វីដែលខ្ញុំបង្រៀនវាប្រកាសជា
ជា noun មិនអញ្ចឹងយើងឲ្យឈ្មោះវាថា noun clause ចំណែកឯឧទាហរណ៍នេះ I know when students talk អញ្ចឹង when students talk នេះបកប្រែទាំងមូលនឹងថាខ្ញុំដឹងពេលណាដែលសិស្សខ្ញុំនិយាយអញ្ចឹងអាពេលណាឬក៏ពេលវេលាណាដែលសិស្សខ្ញុំនិយាយហ្នឹងវាក៏ជានាមដែរអញ្ចឹងវាជា noun clause ដូចគ្នានៅកន្លែងនេះឯងណាអញ្ចឹងឧទាហរណ៍ C ហើយនឹង D ហ្នឹងគឺមាន object what I teach ហើយនឹង when students talk ដែលដើរតួនាទីជា noun អញ្ចឹងយើងឲ្យឈ្មោះវាថា noun clause ចំណុចទី1របស់យើងគឺយើងនឹងធ្វើការសិក្សាទៅលើនិយមន័យរបស់ noun clause What is noun clause ជាដំបូងខ្ញុំនឹងឲ្យជានិយមន័យ noun clause ជាភាសាអង់គ្លេសNoun clause is a type of clause that acts or functions as noun អញ្ចឹងយើងដឹងហើយថា noun clause វាដើរតួនាទីជាអីជានាមអូខេហើយ noun clause is always dependent clause or subordinate clause ហើយ noun clause ហ្នឹងវាគឺជាប្រភេទ subordinate clause ឬក៏ dependent clause មានន័យថាវាអត់អាចឈរតែឯងក្នុងប្រយោគបានទេយើងត្រូវតែភ្ជាប់វាជាមួយនឹង independent clause and noun clause begins with the subordinating conjunction ហើយ noun clause ហ្នឹងគឺត្រូវតែចាប់ផ្ដើមសរសេរវាជាមួយនឹង subordinating conjunction ហើយស្អីគេទៅ subordinating conjunctions ហ្នឹងយើងនឹងទៅសិក្សាអំពីវាបន្តិចទៀតហ្នឹងអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាអ្វីទៅដែលគេហៅថា subordinating conjunctions subordinating conjunctions ហ្នឹងគឺជាប្រភេទឈ្នាប់ដែលយើងប្រើប្រាស់វាដើម្បីភ្ជាប់ dependent clause ទៅនឹង independent clause និយាយខ្លី subordinating conjunction គឺគេប្រើវានៅពេលដែល clause ទាំងពីរហ្នឹងគឺមាន grammatical functions ហ្នឹងមិនស្មើគ្នាមានន័យថា clause មួយវាដើរតួជា main clause ហើយ clause មួយទៀតវាគាត់តែជា subordinate clause ទេអញ្ចឹងមានន័យថា clause ដែលជា subordinate clause ហ្នឹងគឺវាត្រូវការជាចាំបាច់នៅ main clause ដើម្បីមកភ្ជាប់ជាមួយវាតែដើម្បីឲ្យភ្ជាប់គ្នាកើតលុះត្រាតែមាន subordinating conjunction ហ្នឹងដើម្បីភ្ជាប់អា clause ទី1ដែលជា subordinate clause ហ្នឹងទៅនឹង clause ទី2ដែលជា main clause អូខេអញ្ចឹងសំណួរសួរថាចេះមេរបស់យើងនិយាយពី noun clause ចុះហេតុអីបានយើងត្រូវរៀនតែដល់ពី subordinating conjunction មូលហេតុដោយសារតែយើងដឹងទាំងអស់គ្នាហើយថា noun clause ហ្នឹងគឺជា dependent clause ឬក៏ subordinate clause អញ្ចឹងមានន័យថានៅពេលដែលយើងប្រើវានៅក្នុងប្រយោគយើងត្រូវតែភ្ជាប់វាជាមួយនឹង independent clause ឬក៏ main clause អញ្ចឹងដើម្បីភ្ជាប់កើតនោះគឺតែយើងប្រើប្រាស់នៅ subordinating conjunction but what are they subordinating conjunction នឹងមានអីគេខ្លះអូខេនេះនៅលើតាធានខ្ញុំបានសរសេរឲ្យអ្នកនរគ្នារួចហើយគឺទាំងអស់នេះឯងគឺជា most common subordinating conjunction មានន័យថា subordinating conjunction ដែលយើងប្រើញឹកញាប់ជាងគេប្រើជាប្រចាំជារៀងរាល់ថ្ងៃហើយ subordinating conjunction ទាំងនោះនេះគឺយើងប្រើប្រាស់វាដើម្បីភ្ជាប់ noun clause របស់យើងហ្នឹងទៅជាមួយនឹង independent clause នៅក្នុងប្រយោគអូខេអញ្ចឹងខ្ញុំនឹងអាន subordinating conjunction របស់នេះឲ្យអ្នកនរគ្នាអូខេមាន that who which whom whose what if whether when where why how whoever whatsoever or we can call it in another word whatever ហើយនឹងចុងក្រោយគេគឺ whichever អញ្ចឹងបន្ទាប់ពីខ្ញុំអាន subordinating conjunction ទាំងអស់នេះអ្នកនរគ្នាបានស្ដាប់បានមើលហើយអ្នកនរគ្នាក៏គិតថាអូមានពាក្យមួយចំនួនដូចជាប្រហែលបាទដោយសារតែពាក្យមួយចំនួនហ្នឹងគឺវាអាចនឹងលេចឡើងនៅក្នុង relative clause ឬក៏យើងឲ្យឈ្មោះម្យ៉ាងទៀតថា adjective clause ហើយពាក្យទាំងអស់នេះពាក្យខ្លះគឺវាដើរតួជា relative pronoun ដែលយើងឬក៏ adjective pronoun ដែលយើងប្រើវានៅក្នុង adjective clause ឬក៏ relative clause នឹងឯងអញ្ចឹងពេលខ្លះវាអាចធ្វើឲ្យអ្នកនរគ្នាច្រឡំដែរថាអូដូចជាពាក្យ who which ឬក៏ that អីគឺអាចប្រើនៅក្នុង adjective clause បានហើយអីបាននិយាយវាមកប្រើនៅក្នុង noun clause អញ្ចឹងអ្នកនរគ្នាត្រូវដឹងថាពាក្យទាំងអស់នេះនៅលើនេះគឺនៅពេលដែលខ្ញុំបញ្យល់គឺដើរតួជា subordinating conjunctions
ដែលប្រើដើម្បីភ្ជាប់ noun clause ទៅនឹង independent clause អញ្ចឹងអត្ថន័យរបស់វានេះក៏វាខុសពីអត្ថន័យពេលដែលយើងប្រើវាជា relative pronoun ដែលភ្ជាប់ adjective clause ទៅនឹង independent clause ផងដែរហើយចំពោះ main adjective clause ហ្នឹងខ្ញុំធ្វើវីដេអូបន្ទាប់ដែលបង្រៀនលម្អិតអំពី main adjective clause អញ្ចឹងបន្ទាប់ពីយើងរៀនចប់នៅ main noun clause ថ្ងៃនេះគឺយើងនឹងបន្តទៅរៀនចាក់ទៅអំពី adjective clause នៅពេលនោះអ្នកទាំងអស់គ្នានឹងដឹងពីភាពខុសគ្នារវាងការប្រើប្រាស់ relative pronoun អស់នេះជាមួយនឹងrelative pronoun ដែលយើងប្រើវានៅក្នុង adjective clause ហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការពន្យល់នៅអត្ថន័យជាភាសាខ្មែរនៅពីភ្ជាប់ទាំងអស់នេះមានដូចជា that ឬក៏ who អីហ្នឹងឬក៏ which អីហ្នឹងយើងដឹងថា who គឺយើងប្រើដើម្បីនិយាយអំពីគេមនុស្សហើយ which គឺយើងប្រើនិយាយអំពីវត្ថុហើយ whom នេះវាគឺជា object នៅពេលយើងប្រើវា object របស់ who គឺជា subject whose នេះគឺប្រើសម្រាប់និយាយអំពី possession កម្មសិទ្ធិរបស់អីមួយដែល belong to us ដែលជារបស់យើងហើយ what នេះគឺយើង emphasize អ្វីជាអ្វីណា what ហើយ if និង whether នេះយើងបកបែរជាខ្មែរថាថាតើអូខេហើយ when និង where យើងដឹងហើយ when និយាយពីពេលវេលាហើយ where និយាយពីទីកន្លែង why យើងសំដៅទៅលើ reason អូខេហេតុអីអូខេហេតុអីបាននិយាយកើតឡើងហើយ how នេះគឺនិយាយអំពីដូចបណ្ឌិតមានន័យថាពី ways of doing something or ways of how some things happen គឺ how នេះដូចបណ្ឌិតយ៉ាងដូចបណ្ឌិតហ្នឹងបកបែរទៅ whoever នេះបកបែរថាអ្នកណាក៏ដោយអញ្ចឹងយើងអត់ខ្វល់នឹងអ្នកណាក៏ដោយ whoever whatsoever គឺយើងហៅថា whatever នេះបកបែរថាអ្វីក៏ដោយហើយ whichever នេះមានថាអ្វីមួយក៏ដោយមានន័យថានៅជុំវិញខ្លួនយើងនោះស្អីក៏ដោយណាស្អីក៏ដោយហ្នឹងយើងប្រើពាក្យថា whichever អូខេអញ្ចឹងបន្តទៅដល់នេះយល់ពីអត្ថន័យរបស់ subordinating conjunction ទាំងអស់នេះហើយចំពោះឧទាហរណ៍របស់ subordinating conjunction នេះដែលយើងប្រើជាមួយនឹង noun clause ហើយ connect ជាមួយនឹង independent clause ខ្ញុំនឹងធ្វើការបញ្យល់វានៅពេលបន្តិចទៀតហ្នឹងនៅពេលដែលយើងរៀនលម្អិតពីចំណុចចុងក្រោយរបស់យើងដែលយើង focus យើងផ្ដោតសំខាន់ទៅលើ functions of noun clause តួនាទីរបស់ noun clause ឬក៏អនុប្រយោគដែលមានថ្នាក់ពាក្យជានាមថាតើអនុប្រយោគដែលមានថ្នាក់ពាក្យជានាមហ្នឹងយើងប្រើវាឲ្យដើរតួនាទីជាអ្វីខ្លះនៅពេលដែលអ្នកនរគ្នាយល់ពីតួនាទីរបស់ noun clause ហ្នឹងពេលហ្នឹងអ្នកនរគ្នានឹងដឹងពីវិធីក្នុងការប្រើប្រាស់ subordinating conjunction របស់នេះដើម្បីភ្ជាប់ noun clause ហ្នឹងទៅនឹង independent clause អញ្ចឹងយើងនឹងទៅសិក្សាទាក់ទងអំពី functions of noun clause ជាមួយគ្នាតោះនៅពេលដែលយើងនិយាយអំពី functions របស់ noun clause គឺយើងកំពុងតែនិយាយអំពីមុខងារឬក៏តួនាទីរបស់ noun clause ហ្នឹងនៅក្នុងប្រយោគពីព្រោះយើងដឹងហើយថា noun clause គឺត្រូវការភ្ជាប់ជាមួយនឹង independent clause ដើម្បីឲ្យវាមានន័យពេញលេញគ្រប់គ្រាន់តែស្ដាប់បានអញ្ចឹងនៅពេលដែលវាភ្ជាប់ជាមួយនឹង independent clause នៅក្នុងប្រយោគយើងត្រូវដឹងថាវាមានមុខងារអីមួយដើម្បីទៅបំពេញន័យឲ្យ independent clause ហ្នឹងអញ្ចឹង noun clause វាអាចដើរតួនាទីបាន5យ៉ាងតួនាទីទី1របស់ noun clause គឺវាដើរតួនាទីជា subject វាដើរតួនាទីគឺជាប្រធានហើយតួនាទីទី2គឺ noun clause ដើរតួនាទីជា direct object ឬក៏យើងអាចនិយាយបានថាកម្មបត្តិផ្ទាល់របស់ប្រយោគហ្នឹងហើយទី3គឺ noun clause ដើរតួនាទីជា indirect object ឬក៏យើងអាចនិយាយបានថាជាកម្មបត្តិមិនផ្ទាល់ឬកម្មបត្តិប្រយោលហើយចំណុចទី4គឺ noun clause ដើរតួនាទីគឺជា object of preposition គឺជាកម្មបត្តិរបស់ធ្នាក់នៅក្នុងប្រយោគហ្នឹងណា preposition យើងบอกបែរថាធ្នាក់ហើយចំណុចចុងក្រោយគឺចំណុចទី5 noun clause ដើរតួនាទីជា predicate nominative ពាក្យហ្នឹងគឺខ្ញុំពិបាកបកប្រែជាភាសាខ្មែរមែនទែនប៉ុន្តែខ្ញុំចង់ឲ្យអ្នកយល់ថា predicate nominative ហ្នឹងគឺសំដៅទៅលើពាក្យឬក៏ក្រុមនៃពាក្យដែលដើរតួនាទីជាអ្នកបំពេញន័យទៅឲ្យ linking verb នៅក្នុងប្រយោគហ្នឹងអញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់យើងនឹងទៅសិក្សាអំពីឧទាហរណ៍ដែលនឹងបញ្ជាក់ឲ្យកាន់តែច្បាស់ម្ដងទៀតអំពីមុខងារឬតួនាទីរបស់ noun clause ដែលខ្ញុំលើកឡើងទាំង5ពីខាងដើមហ្នឹងតោះយើងទៅមើលឧទាហរណ៍របស់គ្នាមុខងារទី1របស់ noun clause ដែលវាដើរតួនាទីជា subject ជាប្រធានរបស់ប្រយោគអូខេអញ្ចឹងយើងមើលឧទាហរណ៍ E ទាំងអស់គ្នា Whoever thought of the idea is smart បកប្រែថា
nè ná có nói tại bạn kết âm pi cùng đợt mùi nấm cứ gì ghế cứ chloạt nè chất dương bơ từ lương từ dược này from whoever to smart nó cái chữ từ dược muối hơi cái kênh tham whoever này thì subordinate in the junction đại được proud of bay begins the noun clause proud of bay trong tao say noun clause bao nhiêu chất whoever sort of the idea một phép đầu tiên thá nè ná có đạo để bạn kết âm pi cùng đợt đằng chất nè ná có đạo sẽ bảo lời ghế person people và lương mình đưa chắc như là đơn thanh ná hoặc đơn quạt chỉ mình đưa chứ bởi quạt chỉ mình đưa quạt chỉ nhiều với mình chân tại là sao như để tay người bịa về cứ chỉ công để bịa chẳng hỏi về chia noun clause tay nó không biết nào cứ chỉ và thiên cứ chỉ subject rồi bỏ cái gì sub idiot easy cứ chỉ cái gì sub hay smart về cứ chỉ object rồi bỏ cái dụ cuối này cứ chỉ object chắc mà đồng đi from whoever to idea, whoever solve the idea, nó thì đa phần thì chỉ bật thiền, chỉ subject là bao cái là idiot đấy. Ngày nào là cái thì cùng tận đó cứ cái điểm cứ đó cứ chia condition của state của nó, whoever solve the idea đến thằng quật đấy. Còn smart đấy cứ chia objects. Tiếp bí nhưng đang ai thà nào khó sáng bị ai đa tu thì chỉ objects of that sentence, bên đây thà chỉ object của main verb nên không phải dùng nữa. Chẳng dân thời đang tha object không sang lấy cái bài trai tới chỉ piประเภท tiền cứ direct object hay là indirect object direct object nó cứ chỉ ประเภท cầm một mặt toán nên thao bây giờ tua rong cầm thêm tua bị cái sập tại đó hay indirect object nó cứ bây giờ tua rong nó cầm thêm bị giáo bị cái sập nên thao bên object mỗi đại chỉ direct object rong per tua bị ประเทศ hay indirect object នឹងគឺជាអ្នករងអំពើទី2ឬក៏បន្ទាប់ពី direct object ហ្នឹងអញ្ចឹងបានវាយើងឲ្យឈ្មោះវាថា indirect object ហ្នឹងអញ្ចឹងខ្ញុំនឹងធ្វើការបញ្យល់នៅឧទាហរណ៍ F នេះជាមុនសិនហើយឧទាហរណ៍ F នេះយើងត្រូវដឹងថាវាគឺជា noun clause ដែលដើរតួនាទីជា direct object របស់កិរិយាសព្ទនៅក្នុងប្រយោគហ្នឹងអូខេអញ្ចឹងមានថានេះគឺយើងប្រើ noun clause ហ្នឹងas the object, but what objects, what type of object is direct object. Okay, is direct object. Hay mà nhìn tới cái sắc xa từ lượng ác tình đây rồi bây giờ nắng rồi noun clause mới nè. Okay, ta là an ngọc này. Do you know what her name is? Okay, một bài gì khai tha. Ta nè đằng ót tha chua rồi bao nhiêu cứ chua ấy. Okay, chua rồi bao nhiêu cứ chua ấy. Chắc là chua rồi bao nhiêu cứ chua ấy cái này. What her name is này from what to is này. Cứ chỉ noun clause. Hay mà nhìn đó. Tại saoយើងឃើញ subordinating conjunction what អូខេដែល what នេះបបែរថាអ្វីឬក៏អីគេអូខេអញ្ចឹង what her name នេះថាឈ្មោះរបស់នេះអីគេឬក៏ឈ្មោះរបស់នេះគឺអ្វីអូខេអញ្ចឹងបន្ទាប់នេះគឺ noun clause ប៉ុន្តែ noun clause នេះគឺវាអីគេវាបញ្ជាក់ន័យឬក៏ complete meaning ទៅឲ្យគេទៅឲ្យកិរិយាសព្ទ know នេះគឺជា main verb អូខេនៅក្នុងប្រយោគមួយហ្នឹង you គឺជា subjectអញ្ចឹងដោយសារតែកិរិយាសព្ទ main verb របស់យើងក្នុងប្រយោគនេះគឺ know អញ្ចឹងសួរថា know អីគេគឺ know what her name is អញ្ចឹង what her name is ហ្នឹងគឺជាកម្មបទឬក៏យើងឲ្យឈ្មោះវាថាវាជា direct object គឺទទួលរងអំពើផ្ទាល់តែម្ដងពីកិរិយាសព្ទ main verb របស់យើងគឺ know អូខេទី3គឺមុខងារតួនាទីរបស់ noun clause ដែលដើរតួនាទីជា object ដដែលប៉ុន្តែលើកនេះវាមិនមែន direct object ទេដូចខ្ញុំបានបញ្យល់ពីខាងដើមអញ្ចឹងគឺ object វាចែកជាពីរគឺ direct object និង indirect object direct object គឺអ្នកនរគ្នាបានឃើញនៅក្នុងការបញ្យល់ឧទាហរណ៍ F ហើយឥឡូវយើងចូលដល់ឧទាហរណ៍ G គឺយើងមកមើល noun clause ដែលដើរតួនាទីជា indirect object ម្ដងគឺជាកម្មបទប្រយោលឬកម្មបទមិនផ្ទាល់មានន័យថាវាទទួលរងអំពើហ្នឹងប្រយោលពីប្រធានមានន័យថាមាន direct object មួយហើយនៅក្នុងប្រយោគហ្នឹងដែលទទួលរងអំពើផ្ទាល់ដែលគេហៅថា direct object ហ្នឹងអូខេតោះឥឡូវយើងមកមើលទាំងអស់គ្នាអញ្ចឹងអានេះឧទាហរណ៍ G នេះគឺជាឧទាហរណ៍ដែលនិយាយពី noun clause function as indirect object អូខេខ្ញុំនិយាយឲ្យ indirect object អូខេតោះឥឡូវយើងអានទាំងអស់គ្នា example G make sure to give whoever I teach a good explanation អូខេបកប្រែជាខ្មែរថាប្រកាសក្នុងចិត្តធ្វើម៉េចធ្វើឲ្យប្រកាសធ្វើឲ្យប្រកាសថានឹងឲ្យធ្វើឲ្យប្រកាសថាឲ្យអ្នកណាក៏ដោយដែលខ្ញុំបរៀននឹងនៅការបញ្យល់មួយដ៏ល្អមានន័យថាធ្វើម៉េចឲ្យប្រកាសថា
ao nhà ca phải chịu đó là ô nó tứ nhà na đó đấy để trong miền whoever I teach bây giờ những cái tham mà hay dùng bộ để từ những school mình chẳng cái nào mình tay ngọn này ai chui can rồi mà sẽ dùng bộ để ví dụ mình đi thì không mình chẳng cái nào ok just để tham make sure to give whoever I teach an explanation ấy dương khơi ngọn này tham whoever I teach from whoever to teach nhỉ vì đã tôi là đi chia trên noun clause bên trên noun clause hay ấyในสายยังเคย subordinating conjunction whoever โอเคแต่เป็นในทางแนบนาต่อดาวโอเคแต่ช่วงเรียนโอเคแนบนาต่อช่วงเรียนนะโอเคฉะนั้นในที่ชี้ชื่อ noun clause บัวไอ้เรียนคือชื่อกรรมบทเป็นชื่อ object หรือบอกกริยาศัพท์ไอ้กริยาศัพท์ give เนี่ยจะ give นั่นเป็นชื่อกริยาศัพท์ how make sure to give นี่คือชื่อประเทศบัวไอ้กับวิญญาประเทศมันจะได้ใจถ้า I make sure to give whoever I teach a good explanation. Okay, that one I need to say God make sure that just make sure to give whoever I teach a good explanation. Cho nên là khi ông bật cót không chắc tháng khi ông đừng bắt đó give them, okay? Ca bình luận đó là muối từ nhà nào là đó whoever đạt trong một liền từ nhà nào là đó đã đạt trong một liền. Okay, just just khi tha ca một bot direct report ví dụ nó cứ nè a good explanation nè ví dụ hay ấy bây giờ chúng ta give what give a good explanation chắc là cái chia direct object ok cái chia direct object bỏ kể sắp give nè ok từ ao ca ví dụ là họ mỗi tên là từ whoever I teach chắc whoever I teach cái gì cái vì chia indirect object chắc noun clause lại đến cái gì prao viết chia căn một bot mìnhตัวหรือการบัดประโยชน์ระบบกริยาศัพท์ give นั่นคือประโยค example G นี่ที่4ก็ยังเกี่ยวกับการประ noun clause นั้นได้ตัวที่ชี้ objects of preposition หรือก็บอกแบบที่ทำไมทางการบัดบัดระบบเนี่ยเช่นยังแต่ด้านท่านี่ preposition เนี่ยคำสั่งเลยนั้นเปลี่ยนอีกครั้งยิ่งครอบคลุมเฉยในเป็นจะ in on at under in front of behind beneath for to and many more nó biến trở cho tiền ok chắc nhưng từ xa từ lơ example hey đấy thằng ở kia I am cooking extra food for when we get hungry ខ្ញុំកំពុងចម្អិនអាហារបន្ថែម extra food សម្រាប់ពេលដែលយើងឃ្លានអូខេអញ្ចឹង from when to hungry នេះវាគឺជា noun clause ដែលសារតែមាន subordinating conjunction when ដែលគេប្រើវាដើម្បី begins noun clause ហ្នឹងចាប់តាម noun clause ហ្នឹងហើយ connect វាទៅនឹង independent clause នៅខាងមុខនេះអូខេអញ្ចឹងឥឡូវយើងឃើញខ្ញុំនេះថា preposition របស់យើងគឺ for អញ្ចឹង for what for when for how for why អូខេអញ្ចឹងអានេះគឺគេប្រើ for when អញ្ចឹងនិយាយពីពេលវេលាអញ្ចឹងគឺគាត់ចម្អិនអាហារបន្ថែមនេះណាគឺពេលដែលយើងឃ្លានអញ្ចឹងអាពេលដែលយើងឃ្លានហ្នឹងវាគឺជា noun clause ដែលដើរតួនាទីជាកម្មបត្តិរបស់เนี่ยหรือก็ object of preposition យើងពីការប្រើប្រាស់ noun clause ហ្នឹងដែលដើរតួនាទីជា predicate nominative អញ្ចឹងវា predicate nominative នេះនៅពេលយើងមើលដំបូងយើងមានអារម្មណ៍ថាវាដូចជាពិបាកយល់មែនទែនដោយសារតែ predicate nominative វាជាពាក្យថ្មីអ្នកយើងវាជាពាក្យបច្ចេកទេសវេយ្យាករណ៍ភាសាអង់គ្លេសអញ្ចឹងពេលថា predicate nominative ហ្នឹងគឺបញ្យល់ឲ្យងាយស្រួលយល់ទៅគឺវានិយាយអំពីពាក្យឬក្រុមនៃពាក្យដែលប្រើសម្រាប់បំពេញន័យទៅឲ្យ linking verb នៅក្នុងប្រយោគមួយហ្នឹងអញ្ចឹងយើងឆ្ងល់ទៅដល់ស្អីគេ linking verb គឺជាប្រភេទកិរិយាសព្ទដូចជា is I ហ្នឹងជាទូទៅគឺ verb to be ដែលគេប្រើជាប្រចាំព្រោះកិរិយាសព្ទរបស់ហ្នឹងគឺជាកិរិយាសព្ទដែលបង្ហាញអំពី condition ឬក៏ state បង្ហាញអំពីសភាពអីមួយអញ្ចឹងយើងទៅមើលឧទាហរណ៍ I ទាំងអស់គ្នា My best personality is that I am a helpful person អញ្ចឹងខ្ញុំមកបែរឲ្យស្ដាប់ចរិតលក្ខណៈបុគ្គលិកលក្ខណៈល្អបំផុតរបស់ខ្ញុំគឺ is ហ្នឹងគឺកិរិយាសព្ទ is គឺខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តជួយគេ that I am a helpful person អញ្ចឹង from that to person នេះវាគឺជា noun clause ហើយតែយើងថាវាជា noun clause ដោយសារតែវាមាន subordinating conjunction that ដែលដើរតួនាទីជាឈ្នាប់ភ្ជាប់ noun clause នេះទៅនឹង independent clause នៅខាងមុខហើយ that នេះគឺ begins the noun clause ហើយពាក្យថាហើយ noun clause ដែលយើងនិយាយថា that I am a helpful person ហ្នឹងគឺវាគឺជាពាក្យឬក៏ក្រុមនៃពាក្យ
đại cái pravia đập bay complete meaning ở cái địa sát is này chẳng is đại chỉ verb to be đấy cứ đập bay complete meaning là một linking verb is đấy cứ những verb predicate nominative đại đa tương ti trên nào noun clause đa tương ti trên predicate nominative that I am a helpful person đi ai nè tầng ngọc này aiធ្វើការ check ថាតើ clause មួយហ្នឹងវាគឺជា noun clause ឬក៏អត់ដោយអ្នកទាំងអស់នេះអាច replace ឬក៏ជំនួស noun clause ហ្នឹងដោយប្រើ pronoun ឬក៏សព្វនាមហេតុអីដោយសារយើងដឹងហើយថា pronoun គឺវាដើរតួនាទីដើម្បី replace noun មានន័យថាមុខងាររបស់វាគឺគេប្រើ pronoun ដើម្បីជំនួសឲ្យ noun មានន័យថាសព្វនាមជំនួសនាមអញ្ចឹងហើយបើសិនជាយើងសាកយកសព្វនាមហ្នឹងយកទៅជំនួស noun clause ហើយអត្ថន័យរបស់វានៅតែដដែលវាអាច replace បានអញ្ចឹងមានន័យថា clause មួយប្រភេទហ្នឹងគឺជា noun clause ប្រកបហើយខ្ញុំឧទាហរណ៍ឲ្យមើលឧទាហរណ៍ទី1 do you understand how she does her homework អញ្ចឹងយើងឃើញថា how she does her homework ហ្នឹងគឺជាអីគេគឺជា noun clause ប៉ុន្តែឥឡូវយើងសាក replace a noun clause ហ្នឹងដោយប្រើ subject pronoun it អញ្ចឹងយើងអាចនិយាយបានថា do you understand how she does it ឃើញអញ្ចឹងអត្ថន័យវានៅដដែលហើយ subject object pronoun it ហ្នឹងវាអាច replace noun clause how she does it បានអញ្ចឹងclause មួយប្រភេទនេះវាដើរតួនាទីជា noun clause ឥឡូវខ្ញុំធ្វើការរំលឹកមេរៀនដែលយើងរៀននៅក្នុងថ្ងៃទាំងអស់គ្នាគឺយើងរៀន3ចំណុចដែលតាក់ទងពីមេរៀនរបស់យើងគឺ noun clause គឺចំណុចទី1ហ្នឹងគឺយើងនិយាយពី definition of noun clause ថាតើអ្វីទៅដែលគេហៅថា noun clause ហ្នឹងអញ្ចឹងយើងដឹងហើយ noun clause ហ្នឹងវាគឺតែងតែជា dependent clause ចំណិចវាអត់អាចជា independent clause ទេអញ្ចឹងមានន័យថា noun clause ហ្នឹងវាអត់អាចឈរតែឯងនៅក្នុងប្រយោគបានទេហើយនៅពេលដែលយើងសរសេរវាគឺយើងត្រូវចាប់ផ្ដើមសរសេរវាដោយ subordinating conjunctions អញ្ចឹង subordinating conjunction ហ្នឹងមានអីគេខ្លះមានច្រើនដែលក្នុងហ្នឹងបូករួមទាំង pronoun ផង relative pronoun ផងមានដូចជា WH question who when why what how ឯទាំងអស់ហ្នឹងហើយបូកជាមួយនឹង whether if that whoever whomever whichever whatsoever whatever ហើយមានច្រើនទៀតណាតើតើជាមួយនឹង subordinating conjunction ដែលយើងប្រើសម្រាប់ផ្ដើមសរសេរ noun clause ឬក៏ភ្ជាប់ noun clause ទៅនឹង independent clause ហ្នឹងហើយចុងក្រោយមិញគឺយើងបានរៀនអំពី functions of noun clause និយាយពីថាតើ noun clause ហ្នឹងវាមានមុខងារដើរតួជាអីគេខ្លះអញ្ចឹងណាហើយមុខងាររបស់វាគឺមាន5គឺរំលឹកឡើងវិញបន្តិចគឺដើរតួជាប្រធានដើរតួជាកម្មបត្តិហើយកម្មបត្តិចេញជា2គឺ direct ហើយនិង indirect object កម្មបត្តិផ្ទាល់កម្មបត្តិប្រយោលហើយទី3គឺ noun clause វាដើរតួនាទីជា object of preposition ជាកម្មបត្តិតែកម្មបត្តិរបស់ធ្នាក់ហើយចុងក្រោយមិញគឺ noun clause ដើរតួនាទីជា norm predicate nominative គឺដើរតួនាទីជានាមមួយដែលប្រើដើម្បី complete meaning ឲ្យទៅ linking verb នៅក្នុងប្រយោគហ្នឹងអូខេអញ្ចឹងអរគុណដែលបានចំណាយពេលវេលាមករៀនជាមួយនឹងវីដេអូបង្រៀនរបស់ខ្ញុំហើយសូមរងចាំតាមដានសិក្សានៅវីដេអូបង្រៀនបន្ទាប់ដែលយើងនឹងនិយាយអំពី adjective clause អញ្ចឹងដើម្បីកុំឲ្យខកខានទទួលបានវីដេអូទាំងអស់ហ្នឹងសូមកុំភ្លេចចុច subscribe ហើយចុច like វីដេអូនេះផងហើយសូមអរគុណនិងសូមជម្រាបលាI'm an icon, man. And my girl about a 10. I should fuck her in a Benz.